ដោយមើលឃើញពីសោតនាដកម្មបាក់អាកាសដល់រន្ធត់នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចយកថវិកាជាតិជួយឧបត្ថម្ភដល់ជនរងគ្រោះក្នុងសោតនាដកម្មបាក់អាកាសនៅខេត្តព្រះសីហនុដោយអ្នកស្លាប់ទទួលបាន40លានរៀលឬ10,000ដុល្លារនិងអ្នករងរបួស5លានរៀលនឹងទទួលបានការព្យាបាលដោយឥតគិតថ្លៃក្រៅពីនេះថវិកាមួយចំនួនទៀតក៏ត្រូវបានជួយឧបត្ថម្ភដល់ក្រុមគ្រួសារសពនិងអ្នករងរបួសដោយសារការបាក់រលំអាកាសនេះដែររួមមានថវិកាក្រុមការងារថ្នាក់ជាតិនិងកាកបាទក្រហមថវិកាខេត្តថវិកាព្រះរាជអាជ្ញាថវិកាតំណាងរាស្ត្រនិងថវិកាបសសរបស់ក្រសួងការងារបើសរុបថវិកាឧបត្ថម្ភសម្រាប់ជនរងគ្រោះដែលអ្នកស្លាប់គឺម្នាក់ទទួលបានថវិកា49លានរៀលក្នុងនោះថវិការដ្ឋាភិបាលកម្ពុជាសម្រាប់ផ្ដល់ដោយសម្ដេចតេជោហ៊ុនសែនចំនួន40លានរៀលក្រុមការងារថ្នាក់ជាតិ1លានរៀលកាកបាទក្រហម1លានរៀលសាលាខេត្ត2លានរៀលព្រះរាជអាជ្ញា500,000រៀលតំណាងរាស្ត្រខេត្តព្រះសីហនុ500,000រៀលនិងថវិកាបសសរបស់ក្រសួងការងារ4លានរៀលចំពោះអ្នករបួសវិញទទួលបានប្រាក់ឧបត្ថម្ភសរុប7លាន2សែនរៀលក្នុងម្នាក់ដោយក្នុងនោះមានថវិការដ្ឋាភិបាលកម្ពុជាសម្រាប់ផ្ដល់ដោយសម្ដេចតេជោហ៊ុនសែនចំនួន5លានរៀលថវិកាក្រុមការងារថ្នាក់ជាតិ1លានរៀលកាកបាទក្រហម1លានរៀលនិងថវិកាសាលាខេត្ត200,000រៀលអញ្ញាធិការខេត្តព្រះសីហនុបានឲ្យដឹងថាកត្រឹមព្រឹកថ្ងៃទី23ខែមិថុនាថវិកាសម្រាប់ឧបត្ថម្ភដល់គ្រួសារសពត្រូវសាលាខេត្តបានចាត់ឲ្យអភិបាលរងខេត្តម្នាក់ចាំប្រគល់ជូនគ្រួសារដោយផ្ទាល់ចំនួន45លានរៀលចំណែក4លានទៀតខាងក្រសួងការងារនិងប្រគល់ជូនគ្រួសារសពដោយឡែក